បាទនេះមកដល់ហើយបាទខ្ញុំលេងមកគ្រឿងទៀតហើយបាទនេះ ADV 150021បាទមកទឹកស្រាក់នេះម៉ាស៊ីននេះនៅស្អាតបាទហើយប្រូនេះយើងលេងលក្ខណៈបែបផ្សំប្រេងបាទហើយវាមានភ្លើងភ្លើងយើងមានដាក់កាងភ្លើងភ្លើងគុជបោះឈុតបាទគុជចែបហើយលេងសំខាន់ដាក់នៅគុជនៅនេះទៀតបាទមកអែមហើយលបាំងចប់បែប adventure បាទបែបផ្សំប្រេងហើយលបាំងដៃកាពីប្រែម៉ូតូវ៉ូដោសញ្ញោបានទៀតខ្ញុំទៅបាទថាមានភ្លើងអាចដាក់ជាភ្លើងសញ្ញោបានទៀតហើយកន្លែងនេះយើងដាក់ជើងលបាំងជើងបាំងចោអាចដាក់កញ្ចក់នៅមុខបានចាំបងប្អូនចង់ដាក់កញ្ចក់នៅមុខក៏បានដាក់នៅនេះក៏បានដែរហើយភ្លើងកប់ស្រីតែម្ដងភ្លឺល្អណាស់ម៉ាពីគូនេះភ្លើងនេះមានភ្លើងសនិងលឿងបាទហើយកន្លែងនេះអែមបណ្ដាយើងដាក់ចំហោះហើយមានពុកមាត់វែងទៀតបាទលក្ខណៈ adventure m បាទហើយសញ្ញោយើងដាក់សំណាញ់ការពារទៀតណាបាទហើយបាទទលាប់ជើងដាក់ល្អទៀត CNC ហើយពិសេសកន្លែងនេះយើងដាក់តោះដៃឲ្យខ្ពស់ឲ្យទៀតបាទងាយស្រួលបាទពេលអង្គុយយើងអត់ងាយកាន់ស្រួលចង្កេះទៀតបាទយើងអត់ងាយឲ្យនេះយីទៅដាក់ដៃខ្ពស់មកស្រួលតែម្ដងបាទហើយស្រាប់ភ្លើងពីគូនេះយើងបញ្ជាដុំញាក់នៅនេះបានទៀតបាទយើងអាចបញ្ជាវាបានណាបាទហើយសំណាញ់បាទនេះCNC កាពីធុងទឹកមានកង្ហារទៀតបាទដាក់ល្អឲ្យទៀតបាទកប់សេរីតែម្ដងបាទបានយកបាត់កបោនលេងទេហើយយើងលេងតែមមុតតែនេះមុតថ្មីហ្មងខ្ញុំលេងបាទហើយស្អាតហ្មងមើលទៅអែមវានេះយើងលេងផ្លាយដែរបាទអានេះ021ទៀតណាបាទចុះមកមើលចង់កបោនលេង020 021បាទ023 25ក៏បានដែរបាទអាចកំបងលេខបានហ្មងបាទអូហើយបាទនេះកូនសឺស៊ីនបាទបាទបាទ5008សំទោសកូនសឺស៊ីនចាំជិះចាំជួយបាទ